Yo, Prematang Lies បាទក៏មកកាន់ Channel KC សម្រាប់ឬហើយយើងតសាច់រឿងរបស់យើងកាលពីមុនមកគឺថាតួប្រុសគាត់ចង់អន់ទៅថាតួស្រីរបស់យើងអញ្ចឹងក៏មិនតែគាត់ហាមចិត្តគាត់វិញតន់អញ្ចឹងក៏ធ្វើជាដាស់តួស្រីយើងវិញទៅហើយគាត់ក៏សួរតួស្រីយើងវិញថា